ឆ្វេងរបស់ Billen ចាក់ជង្គង់មួយទៀតបាទមកកសអូហូពីតអីអត់ស្រួលចាក់ជង្គង់មួយទៀតអូណែបងប្អូនកន្លែងទី1រ៉ាវ៉ុនអីបាទពីរជើងស្វាគមន៍ពីកន្លែងកោបែលហ្សិកបាទទាត់ស្ដាំពីរជើងហើយរបស់ Samuel Billen ចាក់ជង្គង់របស់វណ្ណៈបង្គោលក្រមធាក់ស្ដាំចាប់ជើងបាទអូបាទកន្លែងកោបែលហ្សិកនេះមកក៏អត់ទុកទេកែងរបស់ Billen ទាត់ស្ដាំមួយទៀតបាទមិនដៃឆ្វេងរបស់វណ្ណៈដេញតាមបត់កែងពីវណ្ណៈណាវណ្ណៈនៅខាងថៃកំពុងតែកក់ស្រាប់ផងឥឡូវក៏ដៅសិចដុំឬក៏ប្រកួតប៉ះបែលសិចនេះអត់ស្រួលប្រហែលទេណែតោះស្ដាំពីបាទបង្គោលខៀវ Samuel Billen មួយដៃឆ្វេងរបស់ Billen មួយដៃឆ្វេងមួយដៃណាបត់កែងរបស់វណ្ណៈចាក់ជង្គង់ចាប់គ្រាក៏កាច់រុញក៏រុញគ្រាបាទលោកអញ្ញាកដាលក៏ទាញបបែបាទលោកប៉ែនវុធាអញ្ញាកដាលបាទដឹកនាំការប្រកួតលើសង្វៀនមួយដៃឆ្វេងរបស់ Billen ចាក់ជង្គង់មួយទៀតចាក់ជង្គង់ពី Billen ចាក់ជង្គង់មួយទៀតចាប់គ្រារុញកាច់រុញគ្រាអូយបាទទស្សនាបន្តទៀតមួយដៃឆ្វេងរបស់ Billen ចាក់ជង្គង់មួយទៀតបាទមកកសអូហូ2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160
ប្រកួតបន្ត អីអត់ស្រួលចាស់ជង្គង់មួយទៀតអូណែបងប្អូនកីឡាករប៊ែលស៊ិករុងនេះគាត់ថាបើគាត់ឈ្នះគាត់សុំប៉ះលនបញ្ញាម្ដងអូយ អង្គស1 2 បាទ 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160 1
បាទមិនអាចបន្តការប្រកួតបានទេមែនទែនទៅការប្រកួតនេះគាត់ត្រូវប៉ះលូនបញ្ញាប៉ុន្តែវណ្ណៈមកជំនួសឥឡូវវណ្ណៈមិនអាចទប់ទល់ប៉ុន្តែពីលេនគាត់នៅតែបន្តចងចិត្តថាគាត់ឈ្នះប្រកួតនេះគាត់នៅតែចង់ប៉ះជាមួយនឹងលូនបញ្ញាបាទឥឡូវនេះបាទការតាំងចិត្តរបស់ Samuel Bilen បាទគឺផ្ដួលរឿងវណ្ណៈបានសម្រេចហើយអញ្ចឹងសង្វៀនគ្រុឌអាចនឹងបន្តរៀបចំជូនការតាំងចិត្តរបស់ Bilen ឲ្យទៅប៉ះជាមួយនឹងជើងខ្លាំងលូនបញ្ញាអរគុណឥឡូវយើងទស្សនាជាមួយនឹងរូបភាពយឺតបាទការប្រកួតអូយបាទគ្រាន់តែចាប់ផ្ដើមទឹកទី1ភ្លាមបាទឃើញថាមិនបថយល្បឿនទេបាទសម្រាប់បាទគឺ Bilen បាទដើរចូលចាក់ប្រមាណជង្គង់ទាត់បងជង្គង់បងធ្វើឲ្យវណ្ណៈមិនអាចបន្តជាមួយនឹងការប្រកួតបាទអញ្ចឹងគាត់តាំងចិត្តឲ្យ